ការប្រគល់ប្រជែងរបស់ស្ត្រីវ័យក្មេង ស្ត្រីដែលចូលចិត្តផឹកបូបានៅអាស៊ីកំពុងនាំគ្នាចូលរួមក្នុងការប្រកួតប្រជែងនិន្នាការថ្មីមួយលើអ៊ីនធឺណិតដែលពាក់ព័ន្ធនឹងការផឹកតែដោយមិនប្រើដៃកាន់កែវនោះទេ នៅក្នុងនិន្នាការដែលគេឃើញមាននៅលើអ៊ីនធឺណិតនេះគឺស្ត្រីដែលមានសូដានធំៗកំពុងចែករំលែករូបភាពរបស់ពួកគេពេលកំពុងផឹកភេសជ្ជៈដល់ពេញនិយមនេះដោយដាក់កែវនៅលើសូដានហើយសូដានទាំងគូរបស់ពួកគេគឺសម្រាប់ត្រូវកែវការប្រកួតប្រជែងនេះបានក្លាយជាការពេញនិយមយ៉ាងខ្លាំងខណៈពេលដែលអ្នកលេងអ៊ីនធឺណិតជាច្រើនបានប្រតិកម្មយ៉ាងខ្លាំងចំពោះនិន្នាការនោះផងដែរដោយអ្នកខ្លះបានកត់សម្គាល់ថាវាគឺជាបញ្ហាប្រឈមមួយដែលមិនមែន